មានរឿងប្រេងមួយដំណើរថាមានបុរសគម្ជិលម្នាក់មានប្រពន្ធគ្រប់លក្ខមានកិរិយាមីយាតល្អចេះគោរពប្រណិបត្តិប្តីតាំងពីបានគ្នាជាប្តីប្រពន្ធមកបុរសគម្ជិលចេះតែពីដេកដល់ក្លៀនបាយเติបក្រោបឡើងស៊ីរួយដេកទៅវិញស umbai ឆ្នាំជក់ក៏ប្រពន្ធមូឲ្យដែរប្រពន្ធជាមនុស្សគោរពប្រណិបត្តិប្តីមិនមានពីអាក្រក់ទៅលើប្តីសោះលើកបាយទឹកនិងរបស់អ្វីឲ្យប្តីសុទ្ធតែសម្ពា ដល់ទៅយូទៅមានសេចក្តីក្រៃក្រោលខ្លាំងណាស់នាងនោះរោគអវ័យចិញ្ចឹមពំបางសោះឡើយថ្ងៃមួយនាងរៀបស្លាប់ប្រាំម៉ាត់បារី5ជោទៅក្រាបសំភះប្តីហើយថាខ្ញុំសុំទោះអ្នកប្តីត្បិតយើងសពថ្ងៃក្រណះយើងមិនបានរោគស៊ីគ្មានទទួលទានទេសុំឲ្យអ្នកទៅកាប់ឈើធ្វើនឹងក ොර ណះធ្វើខ្សែនឹងគេត្បិតដល់រដូវធ្វើខ្សែហើយប្តីថាបាទដូច្នោះ អោយងៀងដាំបាយវិច្ជាសំណុំចុកប្តីនឹងទៅរោគកាប់ឈើធ្វើនឹងកូវីដ -19 ប្រពន្ធក្រោកពីយុគដាំបាយវិច្ជាកិនចប់មានទាំងដឹងពូថៅទៅផងបារោះកំចិលដេកតាល់តែថ្ងៃរះប្រពន្ធពុំហ៊ានដាស់ចាំអោយក្រោកខ្លួនឯងដល់ត្រោកហើយប្រពន្ធដងទឹកទៅលប់មុខអោយរួចស្អាតងៀងក៏ហូចស្លាបារីនឹងបាយកិនចប់ប្រងទាំងគ្រឿងប្រដាប់ទៅអោយប្តីបារោះនោះក៏ចុះពីលើផ្ទះទៅចូលក្នុងព្រៃរោគឈើ បានឃើញឈើមួយដើមមានម៉ែកសាកាមលុបត្រជាកក៏ដាក់បាយសំណុំដងពូថៅហើយដេកកងអន្តៈខ្លាមើលទៅលើនិយាយតែម្នាក់ឯងថាម៉ែកឈើនេះត្រូវធ្វើជាភ្នៀងនង្គលម៉ែកនេះត្រូវធ្វើជាយាមម៉ែកនេះត្រូវធ្វើជាដងម៉ែកនេះត្រូវជានឹងម៉ែកនេះត្រូវធ្វើជារនាស់ ក្រွန်តែដេកថាប៉ុណ្ណឹងពេក្លៀនបាយក្រោកឡើងស្រាយបាយសំណុំស៊ីរួយដេកថាដូចមុនទៀតថ្ងៃរសៀលត្រឡប់មកផ្ទះវិញប្រពន្ធឃើញរົດទទួលយកគ្រឿងប្រដាប់នំប្តីឡើងទៅលើផ្ទះយកទឹកលៀងជើងឲ្យប្តីហើយសួរថាអ្នកទៅបានការដោយម្តេចខ្លះប្តីថាមិនទាន់បានទេនាងចាំស្អែកសឹមទៅទៀតដល់កន្លែងដើមឈើនោះហើយ រុកទេវតាដែលអ s ្រៃនៅទីនោះឬបារោះគម្ចិលថាដូច្នោះក៏ភ័យខ្លាចរុកកលែងនៅគ្មានក៏គិតគ្នានិងតាមទៅវិសម្រាប់បារោះគម្ចិលនោះឲ្យស្លាប់នៅមាត់ចន្ទដាផ្ទះគុំឲ្យវិមកាប់ឈើនេះបានបារោះនោះក៏ត្រឡប់មកផ្ទះវិញរុកទេវតាតាមមកដល់មាត់របងឃើញប្រពន្ធរត់ទៅទៅតួប дый ដល់មាត់ចន្ទដាយកទឹកលៀងជើងប дый ដោយសេរីសួស្ដីប្រពន្ធនោះទេវតាចូលមិនចុះ មិនហ៊ានវិបរោះនោះរួចពីអន្តរាយក៏ឡើងទៅលើផ្ទះប្រពន្ធសួរនាយដោយមុនទៀតថាបានសັບគ្រប់អស់ហើយព្រឹកនឹងទៅកាប់ទេវតាភ័យណាស់ថាបរោះនោះមុខជាកាប់ហើយព្រឹកនេះក៏នាំគ្នាមុខនាយអង្វរថាសូមគុំកាប់ឈើនោះបរោះថាអញមិនព្រមទេព្រឹកនេះអញទៅកាប់ហើយទេវតាភ័យណាស់ ក៏នោមគ្នានិយាយសូកដោយប្រាប់ទីកន្លែងកំណប់មាសប្រាក់ឲ្យបរោះសួរថាឲ្យកំណប់ប្រមាណកន្លែងទេវតាថាពីកន្លែងបរោះថាມັນព្រមទេបើ៤កន្លែងទឹកព្រមហើយឲ្យដាក់ឈើសម្꾐លឲ្យផងទេវតាក៏ព្រមធ្វើតាមគុំឲ្យតែកាប់ដើមឈើនោះបរោះថាបើដូច្នោះខ្ញុំលែងកាប់តែថាប្រឹកនេះខ្ញុំទៅកោះកំណប់នោះឲ្យទេវតាថា ទៅចុះខ្ញុំដោតឈើសង្កលຕົកឲ្យព្រឹកឡាងប្តីប្រពន្ធនាំគ្នាទៅកោះកំណប់ដែរទេវតាឲ្យក្នុងកំណប់មួយទាំងពីរអ្នកប្តីប្រពន្ធត្រូវជីជូន3ថ្ងៃបានសុទ្ធតែមាសនិងប្រាក់ចាក់កោពេញផ្ទះនាងនោះក៏រៀបចំដាក់ហັບដាក់ឡាងមិនឲ្យអ្នកណាឃើញហើយក៏ជួជាងឲ្យធ្វើគ្រឿងប្រដាប់លក់ជាចំនួនរិតតែមានឡាងបានជាសេដ្ឋីមានមនុស្សកុះកកមូលមុខនៅពឹងពែកជាច្រានរອບមិនអស់